Ken Harvey Lawyer ទីបិទកន្លែងនេះឲ្យប៉ាជីមីធ្វើប៉ាសពតឲ្យកូនប្រុសជីមីទៅចូលសញ្ជាតិឥឡូវនេះបាត់បិទបិទជិតឈឹងI'm going to go to the hospital.